ហើយអ្នកទាំងអស់គ្នាចាំចេះអឺមិញយើងគៀបទាញមកមកខាងនេះមកខាងឆ្វេងត្រូវអត់ហើយអាខាងនេះយើងត្រូវគៀបមកខាងឆ្វេងឬគៀបមកខាងមុខចម្លើយយើងគៀបមកខាងមុខទេគៀបមកខាងមុខគៀប100ចំោះគៀប100ចំោះគេត្រង់កោត្រង់កោហើយអ្នកទាំងអស់គ្នាឆ្ងល់ហើយចុះមិនបានយើងគៀបមកឆ្វេងមិនមានគៀបមកឆ្វេងហេតុអីបានមកគៀបមកមុខដោយសារតែយើងគៀបមកឆ្វេងវាវាបានដូចគ្នាគ្រាន់ថាយើងគៀបមកខាងមុខវាស្រួលតែសក់ហ្នឹងវាច់មកខាងឆ្វេងបានដូចគ្នាដោយសារអីយើងគៀបឲ្យត្រង់ចេះមកយើងកោងចុងរួចហើយកោងបាត់មកឆ្វេងរួចហើយអញ្ចឹងដល់ពេលដែលយើងវែកគឺវាមកសក់ហ្នឹងសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមករៀនគៀបសក់ដើម្បីឲ្យបានស្អាតមុននឹងគៀបដំបងឡើងគេបង្អស់ហ្នឹងគឺយើងត្រូវរៀនចេះប្រើភ្លើងសិនហើយភ្លើងនៅក្នុងតាគៀងនេះវាមាន180 200 210 220រហូតដល់240អ្នកទាំងអស់គ្នាហើយជាក់ស្ដែងយើងមើលសរសៃសក់បើសិនជាសរសៃសក់ហ្នឹងរៀងតូចល្អិតទេយើងប្រើត្រឹម200 220អីទៅបានហើយតែបើសរសៃសក់ហ្នឹងរៀងក្រាស់ធំដែរយើងប្រើ230 240បានអាហ្នឹងជាក់ស្ដែងយើងមើលសក់ខ្លួនឯងណាតោះឥឡូវបងប្អូនយើងទាំងអស់គ្នាអ្នកដែលដៃថ្មីដំបូងឡើងគឺយើងរៀនចែកសក់ហ្នឹងឲ្យត្រូវសិនណាចាំយើងគៀបតាមក្រោយតែកាលណាយើងចែកសក់ហ្នឹងអត់តន់ត្រូវទេយើងគៀបទៅវាពិបាកអញ្ចឹងដំបូងឡើងបង្អស់ហ្នឹងគឺយើងរៀនចែកសក់ឲ្យត្រូវសិនហើយបន្ទាប់មកបានយើងរៀនគៀបហើយរបៀបចែកសក់ហ្នឹងអ្នកទាំងអស់គ្នាគឺដូចតែយើងរៀនកាត់សក់អញ្ចឹងយើងរៀនកាត់សក់យើងចែកសក់អញ្ចឹងដូចគ្នាអញ្ចឹងអញ្ចឹងគៀបសក់ហ្នឹងគឺយើងរៀនចែកដូចគ្នាអញ្ចឹងតែកាលណាយើងចែកត្រូវយើងគៀបបានស្អាតដូចគ្នាអញ្ចឹងហើយអ្នកទាំងអស់គ្នាសម្លឹងទៅមើលកែងក្បាលយើងធម្មតាយើងម្នាក់ម្នាក់សុទ្ធតែមានកែងក្បាលរៀងរៀងខ្លួនហើយនេះកន្លែងខ្ញុំគូហ្វឺតហ្នឹងកន្លែងហ្នឹងគឺកែងក្បាលណាអញ្ចឹងយើងចែកសក់ដូចគ្នាអញ្ចឹងបើសិនជាយើងគៀបអីក៏ដោយគឺយើងគៀបពីកែងមកក្រោមយើងគៀបមកក្រោមកែងទៅលើយើងគៀបទៅលើកែងអាមុខយើងគៀបអាមុខអញ្ចឹងហ្នឹងយើងចែកដាក់ត្រូវដូចតែខ្ញុំដាក់ហ្នឹងមកឃើញអត់យើងដាក់ចំចំកែងអញ្ចឹងមកខ្ញុំថាអត់មានពិបាកធ្វើណាអ្នកទាំងអស់គ្នាយើងធ្វើឲ្យត្រូវអញ្ចឹងមកហេតុអីបានឲ្យខ្ញុំបានខ្ញុំឲ្យធ្វើអញ្ចឹងគឺវាស្រួលនៅពេលដែលបងប្អូនគៀបទៅវាស្រួលហើយយើងដឹងថាគៀបទៅណាទៅឆ្វេងទៅណាទៅខាងណាទៅខាងណាអញ្ចឹងឥឡូវយើងចាប់ផ្ដើមគៀបទាំងអស់គ្នាខ្ញុំចាប់វាស្ដើងស្ដើងយើងស្រួលគៀបដល់ពេលកាលណាយើងចាប់ស្ដើងទៅយើងគៀបបានឆ្អិនល្អនឹងសម្រាប់បងប្អូនទាំងអស់គ្នាអ្នកដៃថ្មីយើងកុំចាប់ក្រាស់ចាប់ស្ដើងស្ដើងបានហើយបានគៀបទៅឆ្អិនល្អអ្នកទាំងអស់គ្នាកន្លែងកែងតិចខាងលើហ្នឹងសំខាន់ណាស់ណាកន្លែងកែងតិចហ្នឹងសក់យើងពុះវាជា2មកបានន័យថាជើងសក់យើងគៀបមកមុខមកហើយអាកតុយកន្លែងកែងតិចលើហ្នឹងយើងរុញវាទៅក្រោយសិនហើយយើងគៀបមកចំហៀងមកខាងមុខសិនតើឥឡូវយើងចូលដល់ពេលរៀនគៀបមេរៀនរបស់វាបងប្អូនទៅទិញឲ្យចាំអទាញត្រង់ដល់ចុងសក់កោងអស់ទៀតពីគល់សក់មកទាញឲ្យត្រង់ដល់ចុងសក់កោងបានន័យថាពេលដល់កោងអញ្ចឹងវាក្តោបស្អាតណាអ្នកទាំងអស់គ្នាតោះបន្តទៀតអាហ្នឹងយើងគៀបឆ្អិនមកស្ទាប់យើងតម្លាក់មកស្ទាប់ទៀតណាអ្នកទាំងអស់គ្នាឆ្អិនមួយយើងតម្លាក់មកស្ទាប់តោះឥឡូវយើងទិញមេរៀនយើងទៀតគៀបមកឲ្យត្រង់ដល់ចុងសក់កោងទៀតគល់សក់ទាញមកឲ្យត្រង់ដល់ចុងសក់កោងដល់ពេលដល់កោងអញ្ចឹងវាក្តោបឃើញស្អាតណាយើងកុំគៀបទាញមកត្រង់ធ្លូអញ្ចឹងអាហ្នឹងត្រង់ឆ្កុយឆ្កុយអាហ្នឹងអត់ស្អាតទេណាយើងចាំឡើងហ្នឹងហោខាងនេះចង់វាយមកខាងនេះយើងឈរខាងនេះឈរអញ្ចឹងឈរមកដើម្បីឈរមកភ្ញៀវយើងមកត្រង់ជាមួយនឹងចំហៀងដែលគេចង់បានណាគេចង់បានគៀបមកខាងហ្នឹងហើយបន្ទាប់មកជើងសក់នេះយើងគៀបហើយត្រូវអត់មិញគៀបហើយយើងគៀបមកខាងហ្នឹងគេវាយមកខាងហ្នឹងអញ្ចឹងយើងត្រូវឈរមកកែងផ្នែកនេះឃើញអត់ហើយបន្ទាប់មកយើងចាប់ផ្ដើមគៀបសក់គេទម្លាក់មកខាងហ្នឹងអញ្ចឹងចាប់មកបងប្អូនយើងគៀបរៀងស្ដើងស្ដើងបានហើយកុំឲ្យក្រាស់ពេកក្រាស់ពេកវាអត់ឆ្អិនទេសក់ហ្នឹងត្រង់មកកោចុងអាហ្នឹងគេគៀបយកក្តោបបានន័យថាគៀបពីខាងមកយើងយកក្តោបមកអញ្ចឹងឥឡូវគេនិយមគៀបសក់ក្តោបអញ្ចឹងគេអាចគៀបត្រង់គឺធ្លូធ្លូផ្លឹងផ្លឹងបានហ្នឹងត្រង់មកកោចុងត្រង់មកកោចុងតោះយើងទិញទៀតមកដល់គល់មកត្រង់ដល់ចុងកោងឃើញទេតោះទៀតទៀត តម្លាក់ស្ដើងស្ដើងទៀតមកទៀតសរោទៀតធម្មតាអីគឺរូបមុនវាតែមួយអ្នកទាំងអស់គ្នាចាប់ស្ដើងស្ដើងមកត្រង់មកកោងចុងត្រង់មកកោងចុងតែញចាំត្រង់មកកោងចុងកាលណាយើងទិញចាំទៅគឺយើងធ្វើវាបានហើយបើយើងទិញអត់ចាំវាអ្នកអត់ធ្វើអត់ងាយបានតែត្រង់មកកោងចុងបើអ្នកទាំងអស់គ្នាព្យាយាមមើលទៅថារៀនលឿននេះអត់យូរតែកុំនេះកុំមើលងាយវាតាមតិចតិចហ្នឹងបើយើងអត់ចាប់អារម្មណ៍បដោតជាមួយវាក៏វាពិបាកធ្វើដែរតោះហើយទៀតចាប់សក់មកសក់អានេះមកត្រង់កោងចំត្រង់កោងចំឃើញអានេះសម្រាប់តែគេសក់វាយមកខាងនេះដូចខ្ញុំនិយាយមិញអញ្ចឹងយើងត្រូវឈរឲ្យចំកែងផ្នែកភ្ញៀវឈរមកត្រង់អញ្ចឹងហើយយើងចាប់សក់វិញទៀតហ្នឹងឃើញណាតោះត្រង់កោងចុងឃើញត្រង់កោងចុងឃើញត្រង់កោងចុងនេះវិញម្លេះតោះទៀតត្រង់កោងចុងត្រង់កោងចុងយល់ណាមិញទៀតត្រង់កោងចុងត្រង់កោងចុងត្រង់កោងចុងហើយម្នេះហើយអ្នកទាំងអស់គ្នាឆ្ងល់ថាអាចំហៀងនេះបានហើយចុះនៅចំហៀងនេះមួយទៀតយើងត្រូវធ្វើម៉េចចំហៀងមួយទៀតយើងនៅនេះនេះបានន័យថាយើងឈរជាមួយនឹងភ្ញៀវយើងភ្ញៀវយើងឃើញគាត់អត់មិញយើងឈរចំហៀងនេះកន្លែងកែងផ្នែកនេះត្រូវអត់កែងនេះគឺមិនឈរអញ្ចេះដើម្បីយើងគៀបមកវាមកនេះហើយចុះអានៅខាងនេះនៅមួយខាងទៀតយើងត្រូវឈរតាណាហើយថាយើងឈរចំចំមុខភ្ញៀវនេះពីមុខឈរចំពីមុខទេឃើញអត់ឈរចំពីមុខចឹងបន្ទាប់មកកន្លែងដែលយើងគូកែងនេះឃើញកែងនេះហើយគឺលោកគឺកន្លែងខាងនេះមកហើយអ្នកទាំងអស់គ្នាចាំតែមិញយើងគៀបទាញមកមកខាងនេះមកខាងឆ្វេងត្រូវអត់ហើយអាខាងនេះយើងត្រូវគៀបមកខាងឆ្វេងឬគៀបមកខាងមុខចម្លើយយើងគៀបមកខាងមុខវិញគៀបមកខាងមុខគៀប100ចំោះគៀប100ចំោះគេត្រង់កោងត្រង់កោងហើយអ្នកទាំងអស់គ្នាឆ្ងល់ហើយចុះមិនបានយើងគៀបមកឆ្វេងមិនមានគៀបមកឆ្វេងហេតុអីបានមកគៀបមកមុខដោយសារតែយើងគៀបមកឆ្វេងវាបានដូចគ្នាគ្រាន់ថាយើងគៀបមកខាងមុខវាស្រួលតែសក់ហ្នឹងវាច់មកខាងឆ្វេងបានដូចគ្នាដោយសារអីយើងគៀបឲ្យត្រង់អញ្ចឹងមកយើងកោងចុងរួចហើយកោងបាត់មកឆ្វេងរួចហើយអញ្ចឹងដល់ពេលដែលយើងវែកគឺវាមកសក់ហ្នឹងវាអត់អាចអត់មកកើតទេតែបើយើងគៀបខាងនេះក៏បានដូចគ្នាដែរគ្រាន់ថាវាពិបាកលោកគៀបអញ្ចឹងលោកគៀបចឹងវាធ្វើឲ្យយើងវាពិបាកអញ្ចឹងវាឲ្យយើងឈរឲ្យចំច្រមុះគេឈរឲ្យចំដកខ្លួនយើងឈរឲ្យចំច្រមុះគេហ្នឹងមកវាស្រួលហើយយើងលោកគៀបមកហើយអ្នកនរគ្នាមិនបាច់ភ័យថាសក់ហ្នឹងគៀបអត់អត់វាយមកឆ្វេងអត់មកហើយភាសាអីនេះមើលត្រង់កោងចឹងយើងអាចពួតមកចេះបានបាត់ឲ្យឃើញហ្នឹងត្រង់កោងចុងត្រង់កោងចុងហ្នឹងគៀបយកក្តៅហ្នឹងសក់សក់យើងយូរយូរវៃឥឡូវស្ទៀវស្ទៀវឥឡូវគេនិយមគៀបអញ្ចឹងអត់អាចគៀបចេញមកត្រង់ដាក់មកលេខត្រង់ក្លឹងចេះមកដូចកតុយសេះហ្នឹងអត់ស្អាតទេណាអត់យកទេណាដូចខ្ញុំប្រាប់មិញមិនលយគៀបចឹងស្អាតបងត្រង់មកកោងទៅឃើញទេត្រង់មកកោងទៅដល់ពេលយើងសិតមកវាក្តោបចេញមកសាយសាយមកគេគេមកចេះមក ឃើញអត់ស្អាតអត់ឃើញអត់ដូចខ្ញុំនិយាយហ្នឹងកុំគៀបមកលេងត្រង់ភ្លឹងដូចកតុយសេះហ្នឹងអាហ្នឹងអត់យកទេតោះមើលទៀតឥឡូវយើងដល់អាខាងនេះណាមិញអាខាងឆ្វេងយើងខាងនេះជួខាងនេះយើងហើយតែនៅផ្នែកខាងនេះឈរចំមកភ្ញៀវចំមកមកគម្លាតយើងប៉ុណ្ណេះមកគម្លាតពីភ្ញៀវប៉ុណ្ណេះមកមើលមួយមួយស្រួលត្រង់មកកោចុងត្រង់មកកោចុងត្រង់មកកោចុងវាមកមុខអញ្ចឹងពេលយើងវាយអានេះថាវាពុតវាបាក់មកហើយបាទវាបកមកកោងក្នុងកោងចុងហើយអញ្ចឹងយើងវាយមកគឺវាមកឃើញដល់ពេលដល់វាធ្លាក់ទៅវិញគឺស្អាតមិនជាអត់ស្អាតទេឃើញធ្លាក់មកអញ្ចឹងណាហើយចំហៀងខាងឆ្វេងផ្នែកខាងលើនេះអញ្ចឹងហើយណាហើយអានេះណាបើន័យថាយើងវាយទៅឆ្វេងគឺយើងឈរតែខ្ញុំប្រាប់មុនហ្នឹងមិញយើងឈរខាងនេះចំផ្នែកពីមុខនេះចំមុខរបស់ភ្ញៀវចំច្បងត្រង់ហើយចូលនៅអាខាងនេះយើងត្រូវធ្វើម៉េចអាខាងស្ដាំម្ដងឥឡូវកែនេះយើងណោះអស់ហើយយើងគៀបច្រកលើនេះបើនេះត្រង់អាកលៈកែងដែលខ្ញុំចែកមិញហ្នឹងអញ្ចឹងតែសនេះអានេះគៀបមកនេះមកគៀបមកខាងហ្នឹងមកគៀបមកខាងស្ដាំហ្នឹងមកចាប់វាមកគៀបមកឃើញទេត្រង់កោងពីគល់មកត្រង់ដល់ចុងកោងពីគល់មកត្រង់ដល់ចុងកោងពីគល់មកត្រង់ដល់ចុងកោងតម្លាក់មកទៀតមកគៀបតដល់ឡើងពីចែកសក់មិញនឹងចែកឲ្យមើលមុនហ្នឹងហ្នឹងអញ្ចឹងអាហ្នឹងត្រង់មកកោងវាក្តោបស្អាតណាស់អ្នកទាំងអស់គ្នាត្រង់មកកោងឃើញណាត្រង់មកកោងត្រង់មកកោងហើយយើងគៀបពីកលៈហ្នឹងមកខាងនេះពីកលៈនេះទៅខាងដែរគឺចង់បែកទៅខាងឆ្វេងតណាត់ប៉ុណ្ណឹងយើងតម្លាក់វាមកយើងតម្លាក់វាមកឃើញណានេះមកខាងនេះហើយដល់ពេលគេអង្គាយសាយទៅឃើញហ្នឹងអានេះក្តោបមកអញ្ចឹងនេះក្តោបមកអញ្ចឹងយើងចង់ឲ្យវាអញ្ចឹងតែនេះចាស់គេវាយខ្លួនគេគេវាយមកវាឃើញហ្នឹងលយអឥឡូវពីខាងមុខឲ្យអស់ហើយហើយយកខាងក្រោយធ្វើម៉េចអ្នកទាំងអស់គ្នាឆ្ងល់ខាងក្រោយយើងធ្វើម៉េចទៀតឡើយឥឡូវខាងមួយយើងហើយអញ្ចឹងអ្នកទាំងអស់គ្នាមើលខាងក្រោយម្ដងតោះខ្ញុំប្រាប់ខាងក្រោយមួយទៀតខាងក្រោយមានអីពិបាកឥឡូវកន្លែងចង្អូនេះចង្អូនេះទៅមុខបានយើងគៀបជើងសក់ពីខាងនេះហើយអស់ហើយខាងលើទៅមុខហើយអស់ហើយអឺគេវាយមកខាងឆ្វេងយើងគៀបហើយអស់ហើយចុះខាងក្រោយមានអីបាក់ឃើញខាងក្រោយឥឡូវចង្អូនេះចែកជា3ចង្អូមកមួយចង្អូពីរចង្អូ3ស្ទាប់ខ្លះគេនិយាយចង្អូឥឡូវយើងនិយាយស្ទាប់ក៏បានដែរត្រូវមួយណាយើងយកមួយហ្នឹងទៅកុំកាន់ឥឡូវយើងយកស្ទាប់ទី1មកអ្នកនរគ្នានេះកន្លែងគៀមតិចនេះមិនបាច់គៀបកន្លែងនេះទេណានេះអាកន្លែងតិចនេះណាកុំគៀបមិនបាច់គៀបកន្លែងហ្នឹងទេយើងគៀបមិនយើងគៀបចេះយើងគៀបពីក្រោមមកអញ្ចឹងឃើញទេចឹងមើលឥឡូវទុកទៅឥឡូវហ្នឹងទៅដល់ពេលអាក្រោមនេះឃើញទេវាយសក់ខាងក្រោមមកគៀបវាមកចាប់ពីឡើងមកឃើញទេគៀបពីក្រោមទៅកុំគៀបពីកន្លែងនេះឃើញសក់កន្លែងនេះច្រើនតិចទៅលោកគៀបកន្លែងហ្នឹងមិនបាច់គៀបទេណាពីក្រោមនេះអស់មេរៀនរបស់វាត្រង់គល់កោងចុង អាហ្នឹងគៀបយកក្តោបត្រង់គល់កោងចុងឃើញអត់តណាត្រង់គល់កោងចុងឥឡូវទៅទៀតតោះតម្លាក់មកតម្លាក់ពីក្រោមតម្លាក់ពីក្រោមដេញមកលើមកត្រង់គល់កោងចុងតែញចាំត្រង់គល់កោងចុងគៀបពីក្រោមរហូតតទៅដល់គោលដៅដែលយើងគៀបបាត់ទៅខាងឆ្វេងមិញកន្លែងណានេះគោលដៅកយ៉ៅចៃមិញណាគៀបតដល់គោលដៅហ្នឹងមកនិយាយរួមយើងមើលខ្លួនឯងមើលតអស់អាសក់ឯបន្តគៀបហ្នឹងមកតោះត្រង់គល់កោងចុងបន្តិចហ៎ចាំមិនបាច់បន្តិចនិយាយដូចខ្ញុំឯងខ្ញុំបរិយាខ្ញុំនិយាយឲ្យអ្នកទាំងអស់គ្នាឲ្យចាំតែបើអ្នកទាំងអស់គ្នាមិនបាច់បន្តិចដូចខ្ញុំអីទៅពេលគៀបបន្តិចដូចខ្ញុំចប់បដ ாய் ត្រង់គល់កោងចុងអានេះខ្ញុំបន្តិចបន្តិចឲ្យអ្នកទាំងអស់គ្នាដៃថ្មីឲ្យចាំឯងឲ្យចាំដាក់ក្នុងចិត្តឯងមិនបាច់និយាយចេញមកទេបន្តិចតិចដល់ពេលទៅគៀបសក់ឲ្យគេលេងបន្តិចហ្នឹងរហូតដាច់ចោលខ្ញុំបដ ாய் ត្រង់គល់កោងចុងទៀតត្រង់គល់កោងចុងត្រង់គល់កោងចុងទៀតក្នុងស្ទប់ទី1អាហ្នឹងចែកចេញជា3ស្ទប់អត្រង់គល់កោងចុងត្រង់គល់កោងចុងញ៉ាំញ៉ាំមើលឃើញអត់បដិញស្អាតអត់ជឿខ្ញុំនេះប៉ុណ្ណាឃើញអត់នេះលយអត់ចាំថាគេឲ្យមកត្រង់គល់កោងចុងត្រង់គល់កោងចុងតែអាហ្នឹងឲ្យចាំពេលយើងពេញចាំហើយយើងចែកសក់ជា3មក1 2 3បន្ទាប់អាក្រោយឃើញអត់លយនេះឃើញអត់វាក្តោបវាមកត្រង់ទៅចុងយើងកោងបន្តិចវាក្តោបស្អាតមកសក់ត្រង់គល់កោងចុងមកត្រង់គល់កោងចុងត្រង់គល់កោងចុងធ្វើដំបងយឺតយូរយូរទៅរៀងលះបន្តិចកុំឲ្យយឺតពេកឲ្យលះកាលណាតែកែផ្កាយឺតលះគឺល្អដំបងរៀនមួយមួយយឺតយឺតបានហើយកុំលឿនពេកត្រង់គល់កោងចុងត្រង់គល់កោងចុងត្រង់គល់កោងចុងអាហ្នឹងចូលដល់ស្ទាប់កដាលនេះស្ទាប់កដាលហ្នឹងស្ទាប់ទី1ខាងនេះស្ទាប់ទី1ខាងនេះយើងហើយឥឡូវចូលស្ទាប់កដាលអូកដាលចែកជា3ដូចគ្នាចែកចេញជា3តោះត្រង់គល់កោងចុងទៀតអាហ្នឹងគេបដិញទៅដល់កយ៉ៅត្រង់គល់កោងចុងត្រង់គល់កោងចុងត្រង់គល់កោងចុងទៀតត្រង់គល់កោងចុងត្រង់គល់កោងចុងត្រង់គល់កោងចុងទៀតដាក់តដល់កយ៉ៅមកចំណុចក្បាលគេហ្នឹងអកយ៉ៅដូចគ្នាត្រង់គល់កោងចុងត្រង់គល់កោងចុងត្រង់គល់កោងចុងបែរណាឆ្ងល់ចុះបងអ្នកខ្លះឆ្ងល់ចុះបងឯងដាក់ត្រង់គល់កោងចុងកន្លែងកយ៉ៅនេះវាអត់ប៉ោងទេអីឬក៏វារៀបអាហ្នឹងចម្លើយរបស់វាដល់ពេលដែលយើងដាក់ត្រង់គល់កោងចុងមកត្រង់គល់កោងចុងដល់ពេលដែលយើងចែកចង់បានអ្នកខ្លះគេចង់បានអញ្ចឹងណាយើងគេមកវាឡើងខ្លួនឯងមកកន្លែងហ្នឹងដាក់មកវាឡើងក្តោបវាប៉ោងមកវាក្តោបន័យថាយើងទាត្រង់គល់កោងចុងមកវាឡើងមកវាក្តោបចឹងមកអញ្ចឹងមេរៀនរបស់វាត្រង់គល់កោងចុងឥឡូវកដាលហើយហើយត្រង់គល់កោងចុងឥឡូវនៅសល់ចំហៀងនេះទៀតយើងគេបដិញដូចខាងឆ្វេងខ្ញុំធ្វើឲ្យមើលមកហ្នឹងណាមកលាប់ពីក្រោមទៅយើងគៀបខ្ញុំបញ្ជាក់ទៀតជា3ស្រទាប់ហ្នឹងយើងគៀបពីក្រោមទៅវាកុំគៀបពីលើមកត្មងគៀបពីក្រោមទៅមកបានវាល្អហើយវាស្អាតត្រង់គល់កោងចុងត្រង់គល់កោងចុងកន្លែងនេះខ្ញុំបញ្ជាក់តិចទៀតអ្នកទាំងអស់គ្នាខ្ញុំមិនបាច់គៀបដល់ពេលដែលយើងគៀបឲ្យត្រង់មកក្រោមអញ្ចេះកុំគៀបឲ្យវាចេះកុំគៀបឲ្យវាហែកចេញខាងអញ្ចេះអត់យកទេណាកុំគៀបឲ្យហែកចេញខាងអញ្ចេះអត់យកទេណាយើងគៀប ពីចង្អោហ្នឹងមកមិនទាញមកត្រង់មកក្រោមចេះនេះទាញមកក្រោមចេះកោងចុងត្រង់គល់កោងចុងបានតណត់ប៉ុណ្ណឹងគៀបធ្វើម៉េចឲ្យវាមកក្រោមកុំឲ្យវាហែកទៅចេញខាងចេះអត់ស្អាតទេអត់ឡងចាតោះទៀតចាំហងកន្លែងហ្នឹងត្រង់គល់កោងចុងត្រង់គល់កោងចុងត្រង់គល់កោងចុងទិញទិញឡើងយល់ទេទិញទិញដូចនេះស្គួតណាត្រង់គល់កោងចុងតែយើងទិញក្នុងអានេះកុំទិញចេញមកក្រៅដូចខ្ញុំអញ្ចឹងពេលយើងធ្វើឲ្យគេយ៉ាគេសោចយើងម៉ាស់គេដល់ទាំងខ្ញុំអ្នកបរៀនទៀតអូខេយើងទិញតែចិត្តបានអានេះគាត់ខ្ញុំខ្ញុំបរៀនខ្ញុំខ្ញុំបើខ្ញុំអត់និយាយអ្នកទាំងអស់គ្នាអត់ចាំទេផ្លេចឡើយនឹងមេរៀនហ្នឹងត្រង់គល់កោងចុងត្រង់គល់កោងចុងទៀតត្រង់គល់កោងចុងត្រង់គល់កោងចុងគេថាឯងនេះស្គួតឯងនិយាយតែឯងត្រង់គល់កោងចុងអាហ្នឹងមេរៀនយើងត្រង់គល់កោងចុងអស់ទៀតនេះត្រង់គល់កោងចុងត្រង់គល់កោងចុងត្រង់គល់កោងចុងដល់ពេលដែលហើយហើយមើលតាណារៀងហើយបែបយើងលូកដាក់ចឹងមកដាក់ដៃមកក្រោយហ្នឹងចឹងអ្នកទាំងអស់គ្នាតែកាលណាអ្នកទាំងអស់គ្នាចេះគ្រឹះវាហើយចេះគ្រឹះបបែកទៅទៅទាំងអស់ហ្មងអាគ្រឹះហ្នឹងសំខាន់ណាស់បើយើងអត់ចេះអាគ្រឹះហ្នឹងពិបាកហ្មងធ្វើទៅចេញមកចពាក់ចពិនមិនដឹងធ្វើពីណាទៅណាអញ្ចឹងបានយើងដៃថ្មីព្យាយាមរៀនទាំងអស់គ្នាធ្វើមួយមួយបានហើយកុំបាច់ប្រញាប់ទៅណាដំបងដំបងយឺតយឺតបានហើយដូចខ្ញុំប្រាប់អញ្ចឹងកុំប្រញាប់ដូចគេចេះព្រោះយើងដៃថ្មីអញ្ចឹងយើងយឺតយឺតមួយមួយចំណោធ្វើមិនដាក់ឲ្យត្រូវរបៀបរបបតាមមកមួយតាគៀបមួយសក់យើងហ្នឹងមកត្រង់គល់កង់ចុងហ្នឹងមកកាន់តាគៀបកាន់អានេះឲ្យត្រូវមកអញ្ចឹងត្រង់គល់កោងចុងធ្វើយឺតយឺតមួយមួយបានមិនបាច់បញ្ញាប់ឲ្យដល់ពេលចេះដល់ពេលចេះហ៎កុំយកអាកាយវិការយឺតវើកវើកយកទៅធ្វើឲ្យគេយើងទៅយើងត្រូវរៀនយើងត្រូវរៀនលះលហួនលះលហួនហ្នឹងមិនបានន័យថាពីយឺតទៅលឿនយើងដំបងយើងរៀនយើងយឺតដែរដល់ពេលយើងចេញប្រឡូកយើងត្រឡប់អាកាយវិការយើងឲ្យលឿនម្ដងតិចលឿនម្ដងតិចកុំឲ្យយឺតទេអូខេតហ្នឹងណាអូខេត្រង់កកោងចុងតោះត្រង់កកោងចុងអានេះខ្ញុំជឿផលភាសាហ្នឹងតោះទៅគេឃើញពេលវាកថាកថែចេញខាងចឹងយើងអាចបត់បែនបានបានន័យថាយើងគ្រឹះរបស់វាយើងទៀបមកក្រោមហើយអញ្ចឹងដល់ពេលដែលយើងបត់បែនសក់គឺវាមកក្រោមហើយវាអាចអត់អាចថែចេញខាងបានទេអញ្ចឹងមកឡើងជុំវិញមកខ្ញុំថារៀនផ្នែកសក់រៀនគៀបសក់ហ្នឹងលឿនជាងគេហើយយើងចាប់បានវាស្រួលណាកាលណាដែលយើងចេះអានេះហើយចេះគៀបនេះហើយជាងដៃថ្មីក៏គាត់អាចអត់សរោមកគេបានហើយអត់សរោមកភ្ញៀវបានយើងស៊ីលុយបានហើយ15ដុល្លារ20ដុល្លារស៊ីផុយគ្រឹះរបស់វាដែលធំបំផុតគឺរៀនគៀបសក់ហ្នឹងឯងអ្នកចេះអត់សរោដំបូងចេះអត់សរោហើយរៀនចេះគៀបសក់ហើយមានអីទៀតអត់សរោមយើងត្រូវការប្រើប្រាស់គៀបតែហ្នឹងអញ្ចឹងយើងស៊ីលុយបានអូខេបាយបាយវីដេអូក្រោយខ្ញុំនឹងមានអីប្លែកថ្មីចែកជូនអ្នកទាំងអស់គ្នាទៀតឥឡូវពេលនេះពីការចែកម្លែករៀនគៀបសក់គឺយើងចែកម្លែកទៅឲ្យអ្នកទាំងអស់គ្នាហើយប្រឹងរៀនខ្ញុំវាឈឺកឲ្យដែរអរគុណបាយបាយ